និយាយជាមួយវាឡើងព្រោះនិយាយជាមួយបងសំដែដូចអាច ហេអារ៉ាឯងប្រច័នអញមែន អូយអញមិនតែប្រច័នជាមួយម្នាក់ហ្នឹងទេអា មកពេចតែខ្ញុំជួយបដាអញ្ចឹង ហេតោឯងមែន មិនមកទៅអញផង អាបើមែនផងឯងផឹងម៉េះ អើហ៊ុយម៉ូតូហែងមែន ពេចកុំធ្វើចឹងមើល ប្រណែតថ្ងៃណាសុំអូនរៀបការឲ្យមិនចង់ឲ្យអ្នកភូមិនិយាយទេ អូនឯងកុំភ័យចាំ3 4ឆ្នាំទៀតណា អូយដឹងនៅដល់អត់ ស្អីចេះស្នាឈឺមែន គាត់អត់ឈឺទេប៉ុន្តែម៉ែគាត់ឈប់រៀនហ្នឹងណា មិនបានចេះសារជប់រៀនចឹង ដោយសារតែម៉ែគាត់អត់មានលទ្ធភាពឲ្យរៀនទៀតហ្នឹងណា គ្រប់យ៉ាងដោយសារតែហែងនឹងបំផ្លាញគាត់ពេកសម័យអ្នកឈប់ឲ្យគាត់មករៀនវិញមិនត្រូវ បងស្នាបងឯងកើតអីហ្នឹង អត់អីទេខ្ញុំសុំទៅផ្ទះមុនហើយ វីដេអូនេះដែរនាំមកជូនដោយនំដូងជប៉ុនហាឈីនំដូងជប៉ុនហាឈីស្រួយឆ្ងាញ់ញ៉ាំជក់មាត់ ហើយហាឈីក៏មាននំពងជប៉ុនដែរបងប្អូនមានពីររសជាតិមានរសជាតិម៉ាឆានិងរសជាតិទឹកដោះគោនំពងជប៉ុនហាឈីសាច់តុនតុនមានស្នូលច្រើនញ៉ាំជក់មាត់ ដល់ម៉ូតូអាចស្អីថ្មីទៅរកឆំតែគ្មានសាំងមកតំណក់ លយអាលយបែងគាត់បាយចឹងជួយចាញ់មួយលេតមក ខ្ញុំទៅអត់លុយអូនខំឲ្យបងចាក់មកពេញនេះ គាត់ទៅឲ្យប្រាតិចជួយសោះល្អមកប្រកាច់ បងវាហត់ហ៎ បើហត់ទៅចាញ់អញប្រាម្ដង ពេចបងនិយាយលេងតាអូន អាចចាប់ថ្ងៃទៅចាប់ប៉ាំតអញណា អញទៅវាមានម៉ូតូកំរាមអញរហូត ហើយល្អល្អហ្នឹងទៅធ្វើទៅនឹងឡើយ ពេចទេទៅបងសុំទោ បាច់មិនសុំតអញទេគាត់ទៅប្រាតិចជួយល្អ ហើយពេចមកទៅកាត់អីហ្នឹង អូបងស្នាមកតខ្ញុំអស់សាំងណា បងស្នាម៉ូតូខ្ញុំអស់សាំង រួចវាមិនហែង និយាយជាមួយវាឡើងព្រោះនិយាយជាមួយបងសំដែដូចអាច ហេអារ៉ាឯងប្រច័នអញមែន អូយអញមិនតែប្រច័នជាមួយម្នាក់ហ្នឹងទេអា មកពេចតែខ្ញុំជួយបដាអញ្ចឹង ហេតោឯងមែន មិនមកទៅអញផង អាបើមែនផងឯងផឹងម៉េះ អើហ៊ុយម៉ូតូហែងមែន ពេចកុំធ្វើចឹងមើល ណាមកប្រាចឹង ញ៉ៃបងអញឯង ឆ្ងល់កឡាបដល់ហើយណាត់ឲ្យមកជួបពេលយូរក៏យូរម៉េះ ប្រណែតអូនមកដល់ឯតានេះ ចំអូនឯងមកអីតាមក្រោយហ្នឹង តាមក្រោយហ្នឹងឯងគ្មានណាគេឃើញអូនខ្លាចខ្មាស់គេ ថ្ងៃក្រោយបានអញខ្លាចខ្មាស់គេអញ្ចឹងផ្ញើទៅលុយមកបានហើយ អូយអត់ទេគេចង់មកអោបយើងហ៎ អូនឯងកុំសូវនៅក្បែរបងពេកបងវិលមុខហ៎ មកគេនិយាយហ៎កណាញ់កណាញ់ និយាយមែនអញសរសើរអញចេះលេបរួចតែបើដូចនេះគ្រាន់លេបខ្លះ លេបលេបហ្នឹងអញនឹងបាយ អូនបងគ្រាន់ឧទាហរណ៍តា អើហ៊ុនតោឲ្យកាត់អីបានបារើ វាអស់សាំងអាម៉ាអើយ ណែណែបើយកសេរីចេះហាមខ្វះទេសាំងវើយ អាអាហូចអស់ស្តុកនៅវើយ អូអាប្រកាច់ហេជួយវាមួយផង បើចាំបងបងនិយាយលេងទេអូន អូយបងអើយស្រឡាញ់ក្មេងៗគ្មានលុយទេចាញ់អូនទេ និយាយមិនអីហ្នឹង មកស៊ូអត់មើលទេមែននេះ អ្នកហ្នឹងចៅមែននិយាយ ចៅតាឯងសង្សារថ្មីអញវើយ ណែតែគាត់ចាស់ហើយហ្នឹង ចាំមិនសំខាន់ទេសំខាន់មានលុយវើយ ប្រណែតថ្ងៃណាសុំអូនរៀបការឲ្យមិនចង់ឲ្យអ្នកភូមិនិយាយទេ អូនឯងកុំភ័យចាំ3 4ឆ្នាំទៀតណា អូយដឹងនៅដល់អត់ ហើយម៉ែឯងចង់និយាយមួយខ្ញុំមានរឿងអី ស្អីអើយម៉ែឥឡូវម៉ែចាស់ហើយហើយម៉ែរកលុយកូនឯងរៀនក៏មិនបានទៀត ហើយម៉ែឯងមកល្អប្រាប់ខ្ញុំហ្នឹងចង់ឲ្យខ្ញុំធ្វើម៉េច កូនឯងឈប់រៀនទៅអីកូន វាមិនដែរទេម៉ែម៉ែគេចង់ឲ្យកូនរៀនបានខ្ពស់ដល់ពេលម៉ែឯងវិញចង់ឲ្យកូនឈប់រៀន ម៉ែក៏ចង់ដែរកូននេះតែបើកូនឯងនៅរៀនទៀតទៅម៉ែមានលុយមកពីណា ហើយម៉ែឯងចង់ឲ្យពួកខ្ញុំឈប់រៀនទាំងពីរនាក់មែន អត់ទេអត់ស្អីទេកូនឯងឈប់រៀនទៅបងហែងគេរៀនគ្រាន់បើឲ្យគេរៀនទៀតទៅ ខ្ញុំព្រមតែម៉ែម៉ែឯងគឺលមៀងម៉េះទ្រាំបងឲ្យរៀនតប៉ុន្តែខ្ញុំមកឲ្យឈប់ព្រោះឯងខ្ញុំឈប់ហ្នឹងទៅធ្វើការងារស្អី អត់អីទេម៉ែខ្ញុំឈប់ក៏បានដែរឲ្យប្អូនហ្នឹងគេរៀនតទៀតចុះ អើតែម៉ែស្ដាយព្រោះអីកូនឯងរៀនណាចិត្តចោបហើយ ទ្រាំបងឲ្យចេះស្ដាយចុះខ្ញុំ អឺស្អីឯងទៅរៀនទៅទុកឲ្យបងជាអ្នកឈប់ ចាបងស្រី សាអើយឲ្យម៉ែសុំទោសណាកូន អត់អីទេម៉ែណាមួយឲ្យប្អូនឈប់ក៏មិនកើតដែរ អើយកូនឯងឈប់នងកូនឯងចង់ទៅធ្វើការងារអី ការងារអីក៏បានដែរម៉ែឲ្យតែបានលុយយកមកឲ្យម៉ែហើយនឹងប្អូនរៀនតកូនអើយតកូនមិញអើយទិញតកូនអត់ ចុំអាសាថ្ងៃហ្នឹងអត់ទៅរៀនទេក្មួយ ចាពូខ្ញុំអត់ទៅទេឥឡូវខ្ញុំឈប់រៀនហើយ អាហូមិនបានឈប់រៀនអញ្ចឹងក្មួយ ពូអើយម៉ែខ្ញុំឥឡូវគាត់ចាស់ហើយហើយគាត់ឈឺទៀតបើខ្ញុំមិនឈប់រៀនណាគ្មាននរណាគេមើលគាត់ទេពូអើយ អាហូចុះអាស័យឈប់ដែរមែន អូអត់ទេពូឈប់តែខ្ញុំ អាមិនអត់អាស័យឈប់វិញវារៀនមិនប្រកែផងហ្នឹង ធ្វើអញ្ចឹងមិនកើតពូណាមួយខ្ញុំជាកូនបងសុខចិត្តឲ្យប្អូនណាបានរៀនខ្ពង់ខ្ពស់ចំណែកខ្ញុំមកអត់អីទេពូ អាសាអាសារៀនឈិតចប់ទៅហើយឥឡូវមកលក់តកូនអញ្ចឹង ហួយអាហ្នឹងវាថៃវានាំម៉ែវាមកគៀនចែកដីហ្នឹងហ៎ ម៉េចស្ដាយក្រោយហ៎ ហួយស្ដាយក្រោយស្អី ហេសង្សារថ្មីមិនដែរឈឺចាប់ហ៎ បានហើយឯងរកកន្លែងឈឺមិនឃើញទេ មើលខ្សែកគេផងយើងមានស្អី ហេលេបរួយដេះដូចយែងចៅ មិនចំណែនអញមែន អត់ផងថ្ងៃក្រោយបាយពីអញទៅយកអាណារៀនគ្រាន់ជាងនឹងតិចមកអឺនំដងជប៉ុនហាត់ឈីនេះឆ្ងាញ់ហ្មងណា ស្អីអត់តន់ទៅផ្ទះទេ អូបងស្នានៅតានៅអង្គុយលេងហ្នឹងណា ស្អីហើយចាស្នាទៅណាមកអត់ឃើញមករៀន អូបងស្អាយហ្នឹងណាគាត់មករៀននេះ ហើយចាស្អីគាត់មកអត់ ស្អែកក៏គាត់លេងមកដែរនិយាយទៅគាត់លេងមករហូតហើយ ស្អីចាស្នាឈឺមែន គាត់អត់ឈឺទេប៉ុន្តែម៉ែគាត់ឈប់រៀនហ្នឹងណា មិនបានជាសាជប់រៀនចឹង ដោយសារតែម៉ែគាត់អត់មានលទ្ធភាពឲ្យរៀនទៀតហ្នឹងណា គ្រប់យ៉ាងដោយសារតែឯងនឹងបំផ្លាញគាត់ពេកសើមកឯងអ្នកឈប់ឲ្យគាត់មករៀនវិញមិនត្រូវ បងស្នាបងឯងកើតអីហ្នឹង អត់អីទេខ្ញុំសុំទៅផ្ទះមុនហើយ និយាយទៅដោយសារតែវាហ្នឹងបានជាសាជប់រៀន និយាយទៅអាស័យហ្នឹងអាក្រក់មែនណាណោះពេជ្រណោះ ចាប់ពីមិនតឲ្យលឿន ហឹមហើយបងដប់អី ដប់ដប់ហ្នឹងមិនតណាចេះឆ្ងាញ់ ពេជ្រទេបងខកអី ធ្វើស្អីដល់ខ្លួនឯងហី អូអញធ្វើរឿងមកគោអញដឹងមួយណាឯនេះ ធ្វើមកតាមអញទៅតែស្រឡាញ់ចាស់ចាស់ទៅស្បល់លុយ ថ្ងៃឆ្ងល់ពេលដល់ហើយស្បោរឿងខឹងម៉េះ អស់ហើយគាត់ដល់ផ្ទះអញមកដប់ទេ អូនសម្រួលគ្នាតើអាលេខកលៀនបោះឡើយហើយ ម៉ែកូនមកពីលក់វិញហើយ សាអើយមិនបានលក់នៅទាំងអស់ហ្នឹងកូន ហើយហ្នឹងតកូនដុសគ្រប់ស្រែលក់មិនដាច់ទេម៉ែអើយ ហើយដល់ពេលលក់មិនដាច់ចឹងធ្វើមកទៅកូន អត់អីទេម៉ែចាំមើលខ្ញុំរើការងារផ្សេង បងសាថ្ងៃហ្នឹងលក់តកួនដាច់អត់ អូថ្ងៃនេះបងលក់បាន4បាច់ហ្នឹងណាបានលុយ2000 មិនម៉ាបងឯងទៅរៀនវិញទៅអីទុកឲ្យខ្ញុំទៅលក់ម្ដង អត់អីទេនេះជាទូនទីរបស់បងតាអត់ឯងខំតែប្រឹងរៀនណាណា ចាបងខ្ញុំនឹងខំប្រឹងរៀនមិនឲ្យបងខកបំណងទេ ហើយម៉ែឃើញពួកឯងឥឡូវចេះស្រឡាញ់គ្នាចឹងម៉ែសប្បាយចិត្តណាកូនអើយ បងសាចាំថ្ងៃអាទិត្យទៅនេះចាំខ្ញុំជួយលក់បងឯងណា អត់ឯងចេះលក់ដែរអត់ខ្មាស់គេ មានរឿងអីត្រូវខ្មាស់បងគ្រាន់តែលក់តកួនសង អឺអឺអញ្ចឹងចាំបងឲ្យទៅជាមួយ ហើយហ្នឹងបានអីហូបបាយបង អូបងគិតថាតកូននៅសល់គិតថាត្រឡប់ខ្លាញ់ហ្នឹងណាអនឯងចង់ហូបអត់ ចង់តាឲ្យតែបងឯងធ្វើ អញ្ចឹងអនឯងទៅផ្លាក់កៅអៅណាចាំបងទៅធ្វើ ចាបងវីដេអូនេះដែរនាំមកជូនដោយនំដងជប៉ុននិងនំពុម្ពជប៉ុនហាឈីនំដងជប៉ុននិងនំពុម្ពជប៉ុនហាឈីស្រួយឆ្ងាញ់ឆ្ងាញ់បែបជប៉ុនបងប្អូនចង់ញ៉ាំជាមួយតែក៏បានញ៉ាំជាមួយកាហ្វេក៏ត្រូវបើញ៉ាំពេលធ្វើដំណើរកម្សាន្តកាន់តែរីករាយហាឈីកាន់តែញ៉ាំកាន់តែរីករាយនំដងជប៉ុនហាឈីនិងនំពុម្ពជប៉ុនហាឈីមានលក់នៅគ្រប់ទីផ្សារនិងតាមទូលវិនចាប់ហួយក្បែរផ្ទះបងប្អូនឬបងប្អូនទំនាក់ទំនងសម្រាប់លក់បន្ត25រាជធានីខេត្តតាមរយៈលេខទូរស័ព្ទ096 596 33ដើម។